ចាជម្រាបសួរចាជាកិច្ចស្វាគមន៍នៃខ្ញុំសូមចាគោរពប្រកាសនានិខ្ញុំចាសូមក្រុមប្រឹក្សាគុំប្រជុំ3មីប្រកាសត្រាក់ត្រៃមានប្រពុតរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដែលស្ដីគ្រប់ចាត្រាអំពីនេះខ្ញុំករណាសូមថ្វាយបង្គំចំពោះព្រះគ្រូសង្ឃគុំចាមនីសឿនសវណ្ណាព្រះចៅអធិការវត្តប្រជុំវត្តនៅថ្វាយបង្គំចាបដលប្រកូសច្ចមនីសាលសំណាញ់ដែលជាចៅប្រជាអធិការបរមនុដោយសេចក្តីថ្លាព្រមទាំងជំរាបសួរលោកតាលោកយាយអបរមស្រីនិងកុមារាកុមារីចាជាមុននឹងបន្តជាមួយនឹងកម្មវិធីខ្ញុំក៏សូមចាខិតតែអ្វីទោះជាមុនដោយសារតែកម្មវិធីរបៀបបងសាសនានេះខ្ញុំធ្វើជាលើកដំបូងអញ្ចឹងពីពេកសាសនាខ្លះខ្ញុំអត់សូវបាននិយាយទៅត្រង់ត្រូវទេថាថាធ្វើតាមពិធីកាក់ខ្លាឈើចាឬក៏កាក់ខ្សែបងឬក៏ពិធីមង្គលការផ្សេងៗអញ្ចឹងថ្ងៃនេះពិតជាមានកិត្តិយសយ៉ាងខ្លាំងចាប់ដល់ខាងលោកបងសវណ្ណាតែលោកបងផ្ដល់ជាកិត្តិយសដល់ធំធេងចាប់បានមកធ្វើជាមួយនឹងកម្មវិធីនៅស្រុកកំណើតចាហើយមានបងប្អូនកុមារច្រើនណាស់ចាក៏សួរថានេះខ្ញុំមកពីខាងណាចាមកនៅបាក់បាក់កម្មវិធីញ៉ាំបាយកាន់តិចសិនព្រោះថាធ្វើយូរហើយប៉ុន្តែដល់ពេលបុណ្យសាសនាដំបូងយើងមានអារម្មណ៍ថាញ័រដែរញ័រជាងដែរអរគុណចា៎នេះខ្ញុំនៅព្រះមលូទេឈ្មោះពេញឈ្មោះខាងមុននេះជាសិស្សនៅវិទ្យាល័យព្រះមលូចា៎ដែលជាសិស្សច្បងបងប្អូនដូចគ្នាទេប៉ុន្តែបើក្នុងនាមជាសិល្បៈជាវិធីការនេះហៅថាស៊ូម៉ាចា៎អញ្ចឹងជម្រាបសួរបងប្អូនទាំងអស់គ្នាហើយលោកតាយាយចា៎ដែរចា៎នៅភូមិព្រះមលូចា៎ដូចភូមិកោឬក៏ភូមិពហូតចា៎អមមានកិត្តិយសណាស់នៅថ្ងៃនេះដែលបានចូលរួមចាផ្ដល់ជាមួយនឹងភាពសុវ័យរីជាមួយលោកតាលោកតាលោកយាយផងដែរអំណរចាបងសម្លឹងមើលមកអមចាព្រោះដោយសារតែខាងក្រុមចាសិល្បៈចារបាំរបស់យើងគឺក៏បានរៀបចំមកប៉ុន្តែនេះខ្ញុំសូមធ្វើកិច្ចបើកកម្មវិធីសិនព្រោះដោយសារតែមានអរំថារៀងភ័យអញ្ចឹងចង់លេងសើចជាមួយនឹងអមប្រអមស្រីចាជាមួយសិនអរគុណនឹងមិននឹងចាប់ផ្ដើមនៃកម្មវិធីនេះខ្ញុំក៏សូមជម្រាបពីរបៀបវិរៈនៃកម្មវិធីរបស់យើងតាមលំដាប់ដោយផងដែរព្រោះថានៅក្នុងថ្ងៃនេះយើងមានកម្មវិធីជាច្រើនដែលផ្ដល់ជូនទៅដល់លោកតាមយុទ្ធសាស្ត្រជាពិសេសចាសសូមតាជារបាំចាសសូមតាជារបស់ខ្មែររបស់យើងទាំងអស់គ្នាតាមម្ដងអញ្ចឹងមិនងាយបានទស្សនាហើយសូម្បីតែតាមរយៈកញ្ចក់ទូរទស្សន៍ក៏អត់សូវបានយើងទស្សនាជាមួយនឹងរបាំខ្មែររបាំកងាវក៏ដូចជាចាប៉ីដងវែងនិងរបាំកែនផងដែរអញ្ចឹងថ្ងៃនេះពិតជាមានសំណាងណាតាបានទស្សនាអញ្ចឹងសូមលោកតានិយាយចូលរួមទស្សនាបានច្រើនដល់តោះហើយជួយចិត្តទៅដាក់ជាមួយនឹងរបាំខ្មែររបស់យើងហើយបងប្អូនទាំងអស់គ្នាត្រូវតែចាំចាំនិងថែរក្សាអរគុណអញ្ចឹងខ្ញុំក៏សូមជម្រាបពីរបៀបវិរៈនៃកម្មវិធីរបស់យើងតែម្ដងចា៎ដូច្នេះសម្រាប់កម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះកម្មវិធីទី1គឺរបាំជូនពរចាដែលសម្ដែងដោយក្រុមមន្ទីរវប្បធម៌និងវិចិត្រសិល្បៈរាជធានីភ្នំពេញសម្រាប់កម្មវិធីជាបន្តគឺរបាំកងោកប៉ៃលិននិងទី3របាំកែននិងទី4របាំចបៃដងវែងទី5ចាចំណាប់អារម្មណ៍របស់ព្រះគ្រូសង្ឃចាមុនីសឿនសវណ្ណាក្រុមប្រធានបទយើងមិនមែនជាអ្នកបង្កើតតែយើងមានតួនាទីជាអ្នករក្សាទី6ចម្រៀងបទខ្មែរតាំងពីដោយក្រុមយុវជនយុវនារីព្រះមនុចាទី7គឺអតិកបញ្ចប់នៃកម្មវិធីរបស់យើងគឺពិធីបណ្ដាប្រទីបចា
អរគុណចាសម្រាប់កម្មវិធីរបស់យើងមិនឲ្យលោកតាយាយចាសរង់ចាំទស្សនាយើងទេចាសហើយណាមួយចៅចៅស្គប់គ្នាមកថាយាយយាយឥឡូវសឹកហើយកូនកូនអីហៅកូនខ្ចីទាំងអស់គ្នាអញ្ចឹងអត់ឲ្យរង់ចាំយូរអញ្ចឹងសូមគោរពអញ្ជើញចាសខាងចាសអចារបាំជុំពោដែលសម្ដែងដោយក្រុមចាសមន្ទីរវប្បធម៌និងសិល្បៈរាជធានីភ្នំពេញសូមគោរពអញ្ជើញចាសទស្សនាដូចបតីthank you.
ាសូមស្នើតែដៃមួយយកមកព្រោះថាស្នើតែដៃហើយអីបានទេដែលប្រគំបត្រីឬក៏កម្មវិធីហើយតែតែចង់ឲ្យពួកម៉ែបងប្អូនតែដៃគឺជាកម្លាំងចិត្តចា៎គឺជាកម្លាំងចិត្តនេះជាពិសេសតួអង្គទាំង8រូបអង្គុយនៅចំមួយគេនេះចា៎តែដៃតិចមើលចាំចាអរគុណចាទទួលបងប្អូនដែលជួយចាអរគុណចារមប្រមាណជុំពលចាខាងសម្ដែងដឹកក្រុមមន្ត្រីវប្បធម៌និងចិត្តសិល្បៈរាជធានីភ្នំពេញចាបន្តពីលោកនេះចាឪពុកម្ដាយបងប្អូនលោកតារាបានទស្សនាជាមួយនឹងរបាំជុំពលដែលបង្ហាញដោយចាបងស្រីដ៏ស្អាតចាទាំង6រូបចាទាំង5រូបចាអរគុណចាបន្តពីនេះគឺយើងមានជាប្រវត្តិខ្លះខ្លាពាក់ព័ន្ធជាមួយនឹងរបាំជុំពលដែលសម្រាប់បងប្អូនខ្លះក៏បានជ្រាបហើយស្គាល់ថារបាំជុំពលប៉ុន្តែដលាយគឺអត់បានដឹងពីអត្ថន័យក៏ដូចជាប្រវត្តិខ្លះខ្លះនៃការកើតឡើងនៃរបាំជុំពលនោះដែរអញ្ចឹងជាបន្តសូមអញ្ជើញបងប្អូនស្រីលុនចាជាអ្នកបង្ហាញនៃប្រវត្តិខ្លះខ្លះពាក់ព័ន្ធជាមួយនឹងរបាំជុំពលសូមស្គាល់ទៅដល់មករបាំជុំពលរបាំជុំពលជាប្រភេទរបាំព្រះរាជទ្រព្យឬហៅថារបាំក្បាច់ខ្មែរបុរាណរបាំនេះត្រូវបានបង្កើតឡើងដោយតាមហាក់ក្ត្រីកុសមនារីរស់សេរីវឌ្ឍនាហើយត្រូវបានកត់ទុកជាឯកសារដំបូងក្នុងសតវត្សរ៍ទី7ឆ្នាំ600ឆ្នាំ699កាលពីសម័យដើមប្របាំនេះត្រូវបានជ្រើសរើសក្នុងពិធីបុណ្យសពរបស់ស្ដេចនៅក្នុងសតវត្សរ៍ទី20ឆ្នាំ1899ដល់ឆ្នាំ1998ប្របាំនេះត្រូវបានប្រារព្ធក្នុងពិធីបុណ្យសពព្រះមហាក្សត្រស៊ីសុវត្ថិមុនីវង្សក្នុងកន្លងសម័យអង្គរប្របាំនេះត្រូវបានសម្ដែងនៅតាមប្រាសាទអ្នករបាំត្រូវចាត់ទុកជាអប្សរាដែលជាអ្នកនាំសារទៅកាន់ទេវតាដើម្បីសូមនូវសេចក្តីសុខឲ្យបានដល់ព្រះរាជានិងប្រជារាស្ត្រទាំងអស់ក្នុងនគរប្រពៃណីរបាំមួយនេះត្រូវបានចាត់ចែងក្នុងសតវត្សរ៍ទី15ឆ្នាំ1995ដល់ឆ្នាំ1495បានពេលនោះអាណាចក្រក្រុងអយុធ្យាបានវិលុកក្រុងអង្គរនៅពេលដែលក្រុងអង្គរដួលរលំប្រជាជននិងអ្នកដែលចេះរបាំទាំងនេះត្រូវចាត់ធ្វើជាអ្នកទោសមកដល់សម័យបច្ចុប្បន្នរបាំជុំពលកំពុងពេញនិយមរត់ទៅតុកណៈនៃប្រជាជនខ្មែររបាំជុំពលត្រូវបានអញ្ជើញដើម្បីប្រារព្ធសម្រាប់កម្មវិធីវិធីកម្មវិធីទទួលគណៈអធិបតីវិធីបុណ្យនិងវិធីមង្គលផ្សេងៗជាចំណងនេះខ្ញុំស
សូមជំនុំពរដល់បងប្អូនដែលមានសេចក្តីជាខ្មែរទាំងអស់សូមមេត្តាសហការអភិវឌ្ឍនិងថែរក្សាវប្បធម៌ខ្មែរទាំងអស់ដែលមិនពត់បាត់បង់សូមសូមឲ្យបាត់បង់ទៀតអីតោះពីព្រោះថាវប្បធម៌ទាំងអស់នេះទទួលតែដូនតារបស់យើងគាត់ខិតខំនិងថែរក្សាអស់ពេលជាយូរលោកណាស់មកហើយដូចនេះក្នុងនាមជាក្នុងនាមយើងជាអ្នកបន្តវេនដែលត្រូវជាកូនជាចៅត្រូវមានទូលីតិក្នុងការសិក្សារក្សាអភិវឌ្ឍនៅវប្បធម៌ទាំងអស់នេះឲ្យបានគង់វង្សនិងលើកទឹកចិត្តឲ្យនឹងលើកទឹកដីសុវណ្ណភូមិគឺប្រជាជាតិកម្ពុជារហូតទៅហងចា៎អរគុណចា៎ចារបងខ្មែរចាមានប្រវត្តិចាជាច្រើនមែនតើចាដូចបានពលស្រីមុនបានជម្រាបអញ្ចឹងចាខ្លះហានគូរៀងញ័រដៃបន្តិចតែនៅអានចប់លើកដំបូងហីចាចាច្រើនលើកតិចលេខអីហីអរគុណចាជាមួយនឹងរបងជំពូចាគឺមានអត្តន័យមែនតើជាមួយនឹងការបរិបឡើងជាមួយនឹងពិធីផ្សេងផ្សេងអញ្ចឹងនិយាយបានទស្សនាឲ្យបងប្អូនណាចាអញ្ចឹងសម្រាប់យុវវ័យក៏ដូចជាកុមារីកុមារាទាំងអស់គួរតែចងចាំអ្វីដែលជារបស់ខ្មែរយើងដែលដូនតាបានរក្សាទុកចាអញ្ចឹងចាំណាចាចាំអត់ចាអូនអូនយុវជនយុវជនយុវរារីនៅវត្តអីគេមកប្រាំមលូនោះចាចាំអត់មិញចាមកប្រាំមលូនចាំអត់មិញបងប្អូនមុនក៏បាននិយាយពីវត្តរបាំជូនពរមិញណាតែសួរអត់ដឹងរឿងណាចាមកមកស្ដាប់ហ៎បានបានចាំអត់លោកអូនខាងទី3ដូចទៅរឿងងប់ជាងគេគិតដល់ណាចាអូខេអញ្ចឹងយើងតាំងហើយជាមួយនឹងរបាំជូនពរតើអាចយកទៅគ្រប់នៅពិធីអ្វីខ្លះចាដើមកំណើតមកពីខាងណាឆ្នាំណាដោយព្រះអង្គស័ក្តិណាសត្វតែមានអត្តន័យរបស់បង្កប់ជួយទៅដល់បងប្អូនទាំងអស់គ្នា